អញ្ញាធិរបស់ក្រុងវេណៃសប្រទេសអ៊ីតាលីកំពុងធ្វើការស៊ើបអង្កេតបន្ទាប់ពីទឹកមានពន្លឺពណ៌បៃតងលេចចេញកាលពីព្រឹកថ្ងៃអាទិត្យនៅក្នុងព្រៃធំ Grand Canal ដែលត្រូវបានរាយការណ៍ដោយអ្នកស្រុកមួយចំនួននៅជិតស្ពានរីយ៉ាតូអភិបាលតំបន់បានកោះប្រជុំបន្ទាន់ជាមួយនគរបាលដើម្បីស៊ើបអង្កេតរោគប្រភពនៃសារធាតុរាវនេះអ្នកនាំពាក្យអភិបាលតំបន់បានប្រាប់សារព័ត៌មាន CNN ថាពួកគេបានយកសំណាក់ទឹកភ្លាមៗដោយពិនិត្យមើលខ្សែហ្វីររបស់កាមេរ៉ាសុវត្ថិភាពនិងសួរអ្នកចែវទូកនិងអ្នកបើកការណូតនៅមូលដ្ឋានថា តើពួកគេបានឃើញអ្វីគួរឲ្យសង្ស័យឬទេមុននឹងមានកោះប្រជុំបន្ទាន់មួយដើម្បីស៊ើបអង្កេតមូលហេតុដែលនាំឲ្យទឹកមានពណ៌បៃតងនេះដោយគាត់សម្គាល់ថាគ្មានក្រុមបរិស្ថានណាមួយបានអះអាងទទួលខុសត្រូវនោះឡើយទ្រឹស្ដីជាច្រើនបានលេចឡើងនៅលើបណ្ដាញអ៊ីនធឺណិតដោយក្នុងនោះរួមទាំងទ្រឹស្ដីដែលថាវាអាចជាសារ៉ៃ ឬសារធាតុដែលដាក់ចូលក្នុងព្រែកដោយខុសច្បាប់នេះមិនមែនជាលើកទីមួយនោះទេដែលព្រែកក្រែនខ្នៅរបស់ទីក្រុងវែននេះបានជួបប្រទះនៅការប្រែពួរទឹកនេះ